គឺប្តីខ្ញុំគាត់គណៈបកប្រជាជនតាំងពីអើយមកអត់ដែលងាររាយតណាទេគឺមកគ្រួសារខ្ញុំហ្នឹងគឺស្មោះស្ម័គ្របដូរផ្ដាច់ហ្មងប្តីខ្ញុំគាត់ស្បត់ទៀតគាត់ថាគាត់អត់មានចោលគណៈបកប្រជាជនដល់គាត់ឡើងធ្វើមេភូមិស្រាប់តែឈ្មោះគ្រួសារខ្ញុំប្រមាណតម្លាក់ចោលអស់លីងគេថាមកចូលជីខ្មៅឈ្មោះឯដែរលោកមេឈ្មោះម៉ងសនហ្នឹងហើយលោកអ៊ំលោកអ៊ំបានមកដល់សាលាភូមិរវៀងដើម្បីមកដាក់ញត្តិជាលើកទី2ហើយយើងអត់ទាន់ដឹងព័ត៌មានច្បាស់លាស់ទេឥឡូវនេះខ្ញុំបាទនឹងចាក់សួរទៅកាន់លោកអ៊ំបាទលោកអ៊ំថ្ងៃនេះលោកអ៊ំមកសាលាភូមិរវៀងដើម្បីទាមទារអ្វីដែរខ្ញុំមកសាលាភូមិរវៀងនេះដើម្បីទាមទារយីតម្លាក់មេភូមិមូលហេតុអ្វីដែរមូលហេតុឯមេភូមិនេះគឺប្រជាពលរដ្ឋអត់ដែលដឹងថាគាត់ធ្វើមេភូមិដល់គាត់ចេះឮតាមគ្នាថាគេធ្វើមេភូមិអីចឹងទៅឮសូរតែគាត់នឹងបោះពាក្យបោះសម្ដីមកប្រជាពលរដ្ឋថាគាត់អត់ត្រូវប្រជាពលរដ្ឋព្រោះប្រជាពលរដ្ឋមិនបោះឆ្នោតឲ្យគាត់ទេចឹងក៏អត់ត្រូវអត់ខ្វល់ណាឆ្នោតអ្នកណាចង់បោះណាមបោះហើយបាទនឹងទី1ទី2ទៀតគាត់អត់មានការទម្លាក់ទំនងអីជាមួយប្រជាពលរដ្ឋទេអាណាឈឺអាណាជាអីសង្ខាសង្អីគឺគាត់អត់ធ្វើដឹងហ្មងអាណាពេញចិត្តក៏ធ្វើឲ្យមេភូមិណាមេភូមិណាមេភូមិថ្មីហ្នឹងមេភូមិប្រៃឈ្នួលហ្នឹងបាទហ្នឹងហើយឈ្មោះឯដែរលោកមេឈ្មោះម៉ងសនហ្នឹងហើយអ្នកណាមិនពេញចិត្តគឺគាត់អត់ខ្វល់ហើយហើយធំបំផុតជាគ្រួសារខ្ញុំផ្ទាល់ហ្មងគឺប្តីខ្ញុំគាត់គណៈបកប្រជាជនតាំងពីអើយមកអត់ដែលងាររាយតណាទេគឺមកគ្រួសារខ្ញុំហ្នឹងគឺស្មោះស្ម័គ្របដូរផ្ដាច់ហ្មងប្តីខ្ញុំគាត់ស្បត់ទៀតគាត់ថាគាត់អត់មានចោលគណៈបកប្រជាជនដល់គាត់ឡើងធ្វើមេភូមិស្រាប់តែឈ្មោះគ្រួសារខ្ញុំប្រមាណទម្លាក់ចោលអស់លីងគេថាមកចូលជីខ្មៅបាទនឹងគេអត់ឲ្យខ្ញុំគ្រួសារខ្ញុំចូលនឹងគណៈបកប្រជាជនអត់មានណ້ອຍមានអីគេទេហើយខ្ញុំក៏ធ្វើមិនដឹងមិនលឺបើគេមិនឲ្យក៏អត់ទៅមកនេះត្រូវនៅថ្ងៃទី16ខែកញ្ញាឆ្នាំ2024លោកអ៊ំមកដល់សាលាឃុំនេះមកដើម្បីដាក់ញត្តិជាលើកទី2បាទព្រោះថាដាក់ញត្តិលើកទី1កាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2024កន្លងមកតើខាងរដ្ឋបាលឃុំក៏ដូចជាលោកអ៊ំឃុំបាទមេឃុំរវាងក៏មានដំណោះស្រាយយ៉ាងម៉េចសម្រាប់ប្រជាពលរដ្ឋដែលរស់នៅភូមិរវៀងដែលមានវិវាទជាមួយនឹងលោកអ៊ំប្រធានភូមិប្រៃស្នួរចាគាត់អត់អើយមានដំណោះស្រាយអីគឺស្ងាត់ឈឹងហ្មងហើយតាំងពីថ្ងៃទី15ខែកក្កដាឆ្នាំ2024មកដល់នៅបច្ចុប្បន្ននេះតើលោកអ៊ំមេឃុំរវៀងគាត់មានបានជូនដំណឹងអ្វីខ្លះទៅកាន់បងប្អូនប្រជាពលរដ្ឋដែលរស់នៅភូមិប្រៃស្នួរពាក់ព័ន្ធនឹងករណីវិវាទរបស់ប្រជាពលរដ្ឋជាមួយនឹងលោកអ៊ំមេឃុំប្រៃស្នួរអត់អត់សោះអត់ដែរជូនដំណឹងសោះចាចាបាទឥឡូវពួកខ្ញុំមកដាក់ញត្តិលើកទី2បាទបាទចាចាដាក់លើកទី2ចាហើយថ្ងៃនេះដាក់នៅសាលាឃុំរវៀងហើយចាចាថ្ងៃនេះមានវត្តមានលោកអ៊ំមេឃុំរវៀងនៅសាលាឃុំដែរទេអត់អត់ទេគាត់អត់នៅទេនៅតែអីមិនអីបន្ទប់ទី1ហែបាទបាទបន្ទប់ទី1គាត់ទទួលញ៉ាំហ្នឹងហើយគាត់ទទួលញ៉ាំជាលើកទី2ហ្នឹងហើយលោកស្រីបន្ទប់ទី1ចាចាបាទបានទទួលញ៉ាំចាអ៊ំសុំសាកសួរបន្តិចអ៊ំហើយអ៊ំមកដល់ថ្ងៃនេះថ្ងៃទី16ខែកញ្ញានេះតើអ៊ំមកសាលាភូមិដើម្បីអ្វីដែរមកដើម្បីតម្លាក់ឯកជនថ្ងៃហ្នឹងព្រោះអីគាត់
មើលងាយជាពលរដ្ឋចាស់ចាស់គាត់ចាស់ចាស់អស់ហើយសឹកតែមិនចេះអត់មិនចេះអីហើយគាត់ស្មៀលសុជាជនថាមកដាក់ទូទៀតពីមុនគាត់កាន់ជើងអ្នកនេះនេះនឹងនិយាយថាម៉េចគាត់ថាជាញញងតាមពាពលរដ្ឋអាមកដាក់ទូទៀតហើយកាលមុនហ្នឹងគាត់មើលណៃអើយអាអ្នកក្រៅស្រុកហ្នឹងមកនិយាយពីរឿងហ្នឹងបាទហើយដល់តែគាត់ចាប់ដើមមីក្រូពីថ្ងៃសុកថ្ងៃមុននេះគាត់និយាយពីរឿងហ្នឹងទៀតគាត់និយាយថាប្រជាពលរដ្ឋបះបោលមកក្តាប់ទូចហ្នឹងទៀតហើយពួកខ្ញុំអត់សុកចិត្តទេមិនមែនរឹសលងិតលងុំអីទេនិយាយមីក្រូយ៉ាងម៉េចនិយាយមីក្រូហ្នឹងគាត់ថាប្រជាពលរដ្ឋមួយចំនួនទូចមួយក្តាប់ទូចហ្នឹងណាគាត់អត់ពេញចិត្តនឹងគាត់ចឹងណាបាទគាត់ចង់និយាយចឹងគាត់ចង់ deal ថាពួកមកក្តាប់ទូចហ្នឹងណាបាទបំផុសបំផុលប្រជាជនក្នុងភូមិហ្នឹងឲ្យញុះញង់ទៅចឹងទៅតើកាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2024ដែលដាក់ញត្តិលើកទី1ដែលមានប្រជាពលរដ្ឋចូលរួមដាក់ញត្តិហ្នឹងចំនួនប្រមាណដែរកាលពីថ្ងៃទី15